ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមត្តពុកម៉ែបងប្អូនសូមជម្រាបលោកតាទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបានដែលមានចំណងជើងថាតារាកំ្លែងនីឡាចេញមកទទួលស្គាល់ថាខ្លួនពិតជាមានផ្ទៃពោះមុនរៀបការមែនតែរឿងនេះកើតឡើងគឺដោយសារតែបាទដោយសារតែអ្វីដែរទៅបាន បាទប៉ុន្តែតារាកំ្លែងស្រីគឺអ្នកនាងនីឡាបាទទើបតែចូលរួមការបានរយៈពេល5ខែជាជាងមួយខែហើយបាទហើយថ្មីៗនេះក៏លេចលឺដំណឹងថានាងបានកំពុងតែមានផ្ទៃពោះបាទហើយអាយុរបស់គាត់នៅក្នុងផ្ទៃរបស់នីឡាបាទគឺមកដល់ពេលនេះគឺចូលក្បាល5ខែទៅហើយបាទមកក្រោយបែកធ្លាយរឿងបែបនេះបាទមានមហាជនជាច្រើនបានគិតថានីឡា មានផ្ទៃពោះមុនពេលរៀបការបាទហើយការសង្ស័យរបស់មហាជនពិតជាមិនខុសនោះទេបាទគឺតារាកំ្លែងរូបនេះបានទម្លាយប្រាប់ថានាងពិតជាមានផ្ទៃពោះមុនថ្ងៃរៀបការមែនបាទហើយនាងក៏បានលើកហេតុផលថាគឺដោយសារតែខ្លួននឹងចង់បានកូនទី1បាទហើយកូនទី2គឺរូបនាងពិបាកនឹងមានកូនបាទបាទនេះគឺជាហេតុផលបាទដែល បាននីឡាបានបកស្រាយបាទមកក្រោយឃើញដូច្នេះមហាជនភាគច្រើនបាទក៏បាននាំគ្នាចូលទៅសម្ដែងការអបអរសាទរដល់នីឡាដែលកំពុងតែជិតខ្លាយជាម្ដាយគេទៅហើយបាទមិនត្រឹមតែប៉ុណ្ណោះមហាជនក៏បានជូនពរនីឡាបាននឹងកូនក្នុងផ្ទៃឲ្យមានសុខភាពល្អទាំងម្ដាយទាំងកូនផងដែរបាទបានអញ្ចឹងការសង្ស័យបាទរបស់មហាជន បាទគឺពិតជាមិនខុសនោះទេបាទហើយម្ចាស់ខ្លួនបាទគឺតារាកំ្លែងនីឡាបានចេញមកបកស្រាយបាទប្រាប់បងប្អូនហើយបាទថានាងពិតជាមានអតីតពោះមុនពីការមែនបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនរីករាយលោកតាទាំងអស់ក៏សូមជួយចុច subscribe ដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា